얹고 있죠. អង្គជំនុំជម្រះប្រកាសបន្តកិច្ចសម្រាប់ការនីតិវិធីសមនការសូមដល់វិធីការទៅតំណាងសពរិញ្ញាដើម្បីបន្តនៅការតាំងសំណួរចំពោះសាក្សីរូបនេះសូមអញ្ជើញបាទសូមអរគុណលោកប្រធានលោកកាំងរីអៀវលោកបានជម្រាបជូនអង្គសវនការរួចហើយថានៅពេលដែលលោកធ្វើការនៅម13គឺលោកបានចូលរួមក្នុងវគ្គបណ្ដុះបណ្ដាលជាប្រចាំអំពីគោលនយោបាយរបស់បកកុម្មុយនីសកម្ពុជាហើយដែលបានធ្វើឡើងមួយឆ្នាំម្ដងតើលោកនៅចាំទេថាវគ្គបណ្ដុះបណ្ដាលនោះធ្វើឡើងម្ដងហ្នឹងរយៈពេលប្រហែលថ្ងៃដែរมันលើសពីកន្លះខែរួមទាំងអតិសនីមផងបតអតិសនីមផងរួមទាំងឆ្លងជីវទស្សក្នុងប្រវត្តិរូបផងมันលើសពីកន្លះខែតើខាងណាខ្លះចូលរួមក្នុងវគ្គបណ្ដុះបណ្ដាលនឹងបតអតិសនីមនៅភូមិភាគពិសេសដូចមាននេះទេជាមួយវនវេតមានតែពួកមន្ត្រីកងតបដូចមិនឃើញខ្ញុំភ្លេចហើយវិញអស់លោកបានលើកឡើងហើយផងដែរថាលោកបានជួបជាមួយវ៉នវ៉េតហើយនឹងសុនសេនជាប្រចាំផងដែរដើម្បីរាយការណ៍ពីបញ្ហាមួយចំនួនហើយនៅពេលដែលលោកនៅម13នោះថាតើនៅពេលនោះវ៉នវ៉េតឬក៏សុនសេនហ្នឹងដែលប្រាប់លោកឬក៏ពិភាក្សាអីជាមួយលោកអំពីគោលនយោបាយរបស់បកដែរទេពេលនោះរឿងពិភាក្សាក្នុងពេលខ្ញុំរាយការណ៍ពីរឿងខ្សែខ្មាំងអត់មានពិភាក្សាទេខ្ញុំរាយការណ៍ហើយគាត់សម្រេចតើពេលនោះលោកដែរមានបានជជែកជាមួយគាត់ឬក៏គាត់បានប្រាប់លោកអ្វីពីគោលនយោបាយរបស់បកដែរទេរឿងរាយការណ៍ការងារនគរបាលមិនតាក់ទងមិនជាលោកក្រមគ្នានឹងគោលនយោបាយរបស់បកទេអាចដល់ឡៃម្សិលមិញលោកក៏បានលើកឡើងដែរថាការងាររបស់លោកនៅម13ហ្នឹងក៏មានការទទួលខុសត្រូវខាងការងារអប់រំអំពីគោលនយោបាយរបស់បកដែរដើម្បីណែនាំដើម្បីបង្ហាត់បង្ហាញដល់បុគ្គលិករបស់លោកតើតើការបង្រៀនការណែនាំរបស់លោកនឹងគឺដើម្បីធានាឲ្យបុគ្គលិករបស់លោកទាំងអស់នឹងយល់ដឹងអំពីគោលនយោបាយរបស់បកកុម្មុយនីសកម្ពុជាដែរទេពិតជាដើម្បីឲ្យយល់ដឹងពីគោលនយោបាយនិងមាគ៌ានយោបាយរបស់បកហើយលោកក៏បានជម្រាបជូនអង្គសវនការផងដែរថាអំឡុងពេលដែលលោកធ្វើការនៅមន្ទីរស21លោកក៏បានចូលរៀនវគ្គបណ្ដុះបណ្ដាលជាប្រចាំឆ្នាំជាមួយសុនសេនផងដែរថាតើការរៀនវគ្គនយោបាយនោះធ្វើឡើងប្រហែលថ្ងៃដែរហើយរៀនពីអ្វីខ្លះដែរនៅពេលនោះលោកចាំទេវគ្គនយោបាយដែលសុនសេនកាត់បង្រៀនរាល់ឆ្នាំជាទូទៅគឺមិនលើសពីកន្លះខែដែរហើយឯកសារខ្ញុំឃើញបងមកថ្ងៃគាត់បានច្បាស់លាស់ល្អគួរសមគឺនៅក្នុងសំណុំរឿងណែឯកសារកណអ166បាទគុណ
ចាប់ពីឆ្នាំ1975ជាបន្តបន្តមកទៀតតើលោកបានចូលរៀនអំពីគោលនយោបាយរបស់បកកុម្មុយនីសកម្ពុជាដោយដែលលោកនៅម13ដែរទេសំទោសខ្ញុំឆ្លើយមិនច្រឡំហើយកងណហកំណត់ហេតុបោះបងមកណៃនេះគឺឯកសារចាប់តាំងពីថ្ងៃ25ខែមិថុនា1975មកទេគឺក្រោយ75ដូច្នេះមុន75អត់មានឯកសារសល់ទេក៏ប៉ុន្តែមួយឆ្នាំមុនដំបូងចូលដល់ទស្សនសភាពការខ្មាំងយ៉ាងម៉េចចាញ់យើងយ៉ាងម៉េចយើងឈ្នះយ៉ាងម៉េចត្រៀមស្អីតទៅទៀតហើយសតិអារម្មណ៍ធ្វើយ៉ាងម៉េចចាត់តាំងធ្វើយ៉ាងម៉េចប៉ុណ្ណឹងរាល់ឆ្នាំតើលោកអាចជម្រាបបានទេថាមុំណៃហ្នឹងគាត់ជានរណាដែរមុំណៃគឺស័ក្តិសិទ្ធិម្នាក់មកផ្ដាល់នេះជាបុគ្គលិកម្នាក់ចាស់ទុំនៅសំ21ខ្ញុំសូមលើកឡើងអំពីសំណួររបស់ខ្ញុំម្ដងទៀតថាចាប់ពីឆ្នាំ1975ជាបន្តមកហ្នឹងលោកបានចូលរៀនវគ្គនយោបាយរបស់បកកុម្មុយនីសកម្ពុជាដោយកាលដែលលោកនៅម.13ដែរទេដូចគ្នាហើយមុនពេលសម្រាប់ព្រឹកមិញនេះលោកបានលើកយោងអំពីឯកសារមួយដែលលោកបានសិក្សាអំពីគោលនយោបាយរបស់បកហើយដែលក្នុងនោះលោកលើកឯកសារដែលមានឈ្មោះថាឯកសារសម្ងាត់របស់បកតើឯកសារសម្ងាត់របស់បកនឹងជាឯកសារអ្វីទៅលោកដែលហៅថាឯកសារសម្ងាត់របស់បកដែលហៅថាឯកសារសម្ងាត់របស់បកហ្នឹងគឺទងក្រហមទងបដិវត្តនេះក៏ជាឯកសារសម្ងាត់របស់បកគេប្រើបានតែក្នុងចំណោមបកជនបណ្ណឯកសារទងក្រហមឯទងបដិវត្តនេះវាចេញប្រចាំខែឯកសារផ្សេងទៀតគេចេញម្ដងគឺជាយុទ្ធសាស្ត្រហ្មងឯកសារសម្ងាត់របស់បកដែលចេញម្ដងមួយខែហ្នឹងតើគេយកទៅចែកចាយឲ្យនរណាខ្លះទងបដិវត្តទោះបីក្រោយ75ហើយក៏មានតែបកជនទេដែលមានសិទ្ធិរៀនសូត្រសម្ព័ន្ធយុវកមិនតាន់មានសិទ្ធិទេតកតងទៅនឹងការសិក្សាស្វែងយល់របស់លោកទៅនឹងអំពីគោលនយោបាយរបស់បកតើមានវិធីអ្វីផ្សេងទៀតក្រៅពីអ្វីដែលលោកបានសិក្សាស្វែងយល់ដែលបានលោកបានលើកឡើងនឹងមិនដែរទេនៅពេលនោះការប្រជុំជីវភាពក៏ជាវិធីមួយសិក្សាស្វែងយល់ជប់នឹងជាក់ស្ដែងដែរយកទ្រឹស្ដីទៅភ្ជាប់នឹងជាក់ស្ដែងនេះជាវិធីមួយតកតងទៅនឹងឯកសារសម្ងាត់របស់បកតើលោកអាចរៀបរាប់បានទេថាឯកសារនោះមានប្រភេទអ្វីខ្លះទៀតទៅមានច្រើនប្រភេទទេខ្ញុំបានរៀបរាប់ជូនរួចហើយកាលដែលខ្ញុំទៅរៀនវគ្គសម្ងាត់នោះរៀនអំពីមេគានយោបាយជាយុទ្ធសាស្ត្រអំពីគោលនយោបាយជាយុទ្ធវិធីប្រមូលកម្លាំងលក្ខន្តិកៈបកឆ្នាំ1960សតិអារម្មណ៍អង្ការវិន័យរបៀបទីទៀនសាយទីទៀនយ៉ាងផងមិនដឹង
មូតនៈភាពខុសនឹងត្រូវអានឹងជាឯកសារដែលគេចេញម្ដងរហូតហើយដល់ក្រោយមកឃើញឯកសារចេញម្ដងរហូតនឹងគឺឯកសារសង្គ្រាមប្រជាជនយុទ្ធវិធីសង្គ្រាមឆ្លប់គោលនយោបាយមួយចំនួនរបស់បកហើយនឹងសិលធម៌បដិវត្តហើយក្រៅពីនោះគឺមានវគ្គសិក្សាប្រចាំឆ្នាំនឹងឯងហើយនឹងទងបដិវត្តឯកសាររបស់បកនឹងមានចែងពីអ្វីខ្លះទៅនៅក្នុងឯកសារហ្នឹងទូលាយណាពិបាកឆ្លើយទូលាយសំណួរលោកទូលាយឥឡូវសុំចែកសំណួរឲ្យល្អិតស្រួលឆ្លើយចង់បញ្ជាក់ថានៅក្នុងឯកសារសម្ងាត់របស់បកនៅក្នុងឯកសារនោះតើមាននិយាយពីអ្វីឧទាហរណ៍គោលនយោបាយរបស់បកនៅគុំវិជារបស់បកអីហ្នឹងតើមាននិយាយយ៉ាងម៉េចខ្ញុំបានជម្រាបប្រមិញល្អិតដែរឯកសារជាគ្រឹះដែលអនុម័តម្ដងរហូតមកជីវិតបកគឺមេគីនយោបាយជាយុទ្ធសាស្ត្រអនុម័តឆ្នាំ1960ហើយបន្តមកទៀតមេគីប្រមូលកម្លាំងរណសិរ្សយុទ្ធវិធីប្រមូលកម្លាំងរណសិរ្សធំទូលាយហើយលក្ខន្តិកៈបកគេប្រែពីសន្និបាតមួយទៅសន្និបាតមួយលក្ខន្តិកៈបកដូចខ្ញុំបានឃើញ3ចំនួនហើយគឺលក្ខន្តិកៈ1960លក្ខន្តិកៈបកឆ្នាំ1971និងលក្ខន្តិកៈបកឆ្នាំ1976ដែលយើងប្រើរកប្រាស់រងថ្ងៃនេះនឹងគឺគេប្រែបានពីសន្និបាតមួយទៅសន្និបាតមួយកាលពីនោះទងបដិវត្តពេចចាញ់ប្រចាំខែសូមលោកជួយជម្រាបឲ្យកាន់តែច្បាស់បន្តិចអំពីគោលបំណងរបស់ឯកសារទងបដិវត្តនឹងតើមានគោលបំណងអ្វីដែរទងបដិវត្តជាភាសាជាការអប់រំរបស់លេខាបកដល់បកទាំងមូលប្រចាំខែខាងសតិអារម្មណ៍លេខាយល់ឃើញថាអប់រំស្អីខាងនយោបាយលេខាយល់ឃើញថាអប់រំអីខាងសតិអារម្មណ៍លេខាឃើញអប់រំអីលេខាជាអ្នកទៅសេបកជនផ្សេងទៀតជាអ្នកសិក្សាខំពាក់ពន្ធកសាងខ្លួនលោកក៏បានជម្រាបជូនអង្គសាវនការរួចហើយដែរថាលោកបានបង្រៀនបុគ្គលិករបស់លោកនៅស21ហើយលោកនៅចាំទេថាបុគ្គលិកដែលលោកបង្រៀននោះមានទាំងអស់ប្រមាណអ្នកដែរបើយកវគ្គសិក្សាមកបង្រៀនបើយកឯកសារវគ្គសិក្សាដែលខ្ញុំបានរៀនពីមេខ្ញុំមកយកទៅបង្រៀនប្រមូលនៅភ្នំពេញហើយប្រមូលកម្មាភិបាលពីព្រៃសយកមករៀនច្រើនដែរម្ដងប្រហែល50នាក់ហើយច្រើនរៀននៅកន្លែងមួយជាវិហារចាស់របស់ពួកគ្រីស្ទានឈ្មោះវិហារបាតលេហឹមបើបង្រៀនជាពួកអ្នកសួរចម្លើយគ្នា4-10អ្នកមិនដល់ផងតើការបង្រៀននេះធ្វើឡើងញឹកញាប់ទេនៅពេលនោះបើបង្រៀនពួកសួរចម្លើយបង្រៀននិយាយគ្នាញឹកញាប់ដែរញឹកបណ្ណាស្អីបណ្ណាខ្ញុំឃើញកំណត់ហេតុបងមកណៃទៅសេបានច្រើនណាស់នៅនឹងកហកណហ166
ឥឡូវខ្ញុំចូលមកតសំណួររបស់ខ្ញុំបន្តទៀតតកតងទៅនឹងមនោគមវិជ្ជាថាតាមរយៈការគ្រប់គ្រងបែបណារបស់បកកុម្មុយនីសកម្ពុជាហ្នឹងចង់ឲ្យសង្គមកម្ពុជាប្រែคลายទៅជាយ៉ាងម៉េចដែរលោកដឹងទេមុនឆ្នាំ1970ជាទូទៅមានចម្រៀងមួយរំដោះប្រជាជនប្រឆាំងចក្រពត្តិសក្តិភូមិនៃទុនបតិកិរិយាអ្នកស្រែត្រូវតែមានស្រែធ្វើហើយដល់ក្រោយឆ្នាំ1975មាគាមានពីកសាងប្រទេសការពារប្រទេសនឹងខ្ញុំសូមសង្ខេបប៉ុណ្ណឹងបាទអរគុណតើលោកដឹងទេថាបកកុំនេះកម្ពុជានឹងគ្រប់គ្រងឲ្យមានការប្រើហិង្សាឬប្រើកម្លាំងដើម្បីសម្រេចបាននៅគោលនយោបាយរបស់ខ្លួនដែរទេនៅពេលនឹងវាជានិន្នាការមួយនៅលើសកលលោកហើយដែលហៅថាសើរឿងនិយមគឺដើរតាមសេចក្តីសម្រេចរបស់មហាសន្និបាតលើកទី20របស់បកកុម្មុយនីសសហភាពសូវៀតគេមិនប្រើកម្លាំងទេឯចំណែកអ្នកដែលគេហៅថាអ្នកបដិវត្តម៉ាក់លេនីនប្រកាសហ្នឹងគឺប្រើកម្លាំងហើយថាតើមានការអនុញ្ញាតឲ្យមានការធ្វើការបែងចែកនយោបាយនៅក្នុងប្រទេសដែរទេនៅក្នុងបកកុម្មុយនីសកម្ពុជាមិនមានទេចុះតកតងទៅនឹងវប្បធម៌ផ្សេងផ្សេងតើបកកុម្មុយនីសកម្ពុជាបកកុម្មុយនីសកម្ពុជានឹងគ្រប់គ្រងឲ្យមានទេក្នុងសង្គមកម្ពុជាហ្នឹងគេអនុវត្តនយោបាយ2ទី1វប្បធម៌ផ្សេងផ្សេងគឺមិននិយាយដល់អត់និយាយឲ្យដល់ទេពុទ្ធសាសនាក៏គេមិននិយាយឲ្យដល់គ្រីស្ទសាសនាក៏គេមិននិយាយឲ្យដល់គេគិតថាធ្វើម៉េចសាមគ្គីរំដោះប្រទេសជាតិនេះបញ្ហាដែលខំបំពាក់បំពន់សាមគ្គីរំដោះប្រទេសជាតិបំរើវណ្ណៈកម្មករកសិករបាទសូមអរគុណលោកប្រធានលោកស្រីចក្រមឥឡូវខ្ញុំឈានចូលទៅដល់ប្រធានបទមួយទៀតគឺតកតងទៅនឹងគោលនយោបាយនៃការផ្លាស់ទីលំនៅរបស់ប្រជាជននិងការអនុវត្តឥឡូវខ្ញុំលើកឡើងនៅគោលនយោបាយជាក់លាក់ដែលលោកបានដឹងហើយដោយខ្ញុំមិនលើកអំពីស៊ីជម្រៅដល់ការអនុវត្តទេហើយជាដំបូងខ្ញុំលើកអំពីគោលនយោបាយនៃការជំលះប្រជាជនដោយបង្ខំក្នុងអំឡុងពេលដែលលោកនៅភូមិភាគពិសេសមុនឆ្នាំ1975ដោយដែលលោកបានជម្រាបជូនអង្គសម្ការសំណាការកាលពីម្សិលមិញថាតើលោកបានដឹងឬបានឃើញទេមានប្រជាជនត្រូវបានគេជម្លៀសពីភូមិឬក៏តំបន់ផ្សេងផ្សេងទៀតទៅកាន់កន្លែងផ្សេងទៀតនៃតំបន់ដោះនឹងដែរទេទុំនិយាយបញ្ហានេះជាពីចំណាយម្យ៉ាងទីគេអប់រំការអប់រំហើយបន្តមកទៀតនិយាយពីការឃើញការអប់រំគេអប់រំនៅក្នុងទេសនាដីតុងបដិវត្តអំពីគុណប្រយោជន៍នៃការជំលះប្រជាជនឲ្យផុតពីពេលដែលខ្មាំងបុកចូលនៅខាងបារាយធ្វើឲ្យខ្មាំងវាលង់គ្មានប្រជាជននៅក្បែរវាលង់នេះគេនិយាយប៉ុណ្ណឹងដល់ពេលឧត្តុងឈ្នះដូចខ្ញុំបានជម្រាបពីព្រឹកអញ្ចឹងមេខ្ញុំបញ្ជាឲ្យម៉ូត13នេះបញ្ជូនមនុស្សមួយចំនួនទៅពោធិ៍សាត់ហើយខ្ញុំយកផ្ោះតាំងអ្នកដែលខ្ញុំបញ្ជូនទៅដែរហ្នឹងគឺសាក់សីការដុំលវេ30
ដូច្នេះខ្ញុំឃើញរឿងជំនះប្រជាជនហ្នឹងតាំងពីនោះមកតាមអ្វីដែលលោកដឹងថាតើប្រជាជនដែលគេជំនះហ្នឹងមានជំរើសក្នុងការមិនចាក់ចេញពីភូមិឬក៏ពីកសិដ្ឋានរបស់ខ្លួនដែរទេផ្សារដងគ្មានកសិដ្ឋានទេប៉ុន្តែប្រជាជនទាំងអស់មិនអាចបដិសេធនៅក្រាញ់នោះបានទេត្រូវទៅទៅតើលោកដឹងបញ្ហានេះដោយរបៀបណាដែរជួបើឡានគេប្រចាំយកពួកណែមនុស្សមួយចំនួនចេញពីម៉ូត13ទៅពោធិ៍សាត់មេបញ្ជាឲ្យយន្តនេះខ្លះនោះខ្លះនោះខ្លះទៅពោធិ៍សាត់សំសេនកម្ពុជាហើយក្នុងនោះមានដោយទាំងមនុស្សម្នាក់គឺការដុកលុយ30ហ្នឹងតាមអ្វីដែលលោកបានដឹងថាតើមានអ្វីកើតឡើងចំពោះអ្នកដែលមិនព្រមចាក់ចេញដែលបកកុំនេះកម្ពុជាបានរៀបចំកន្លែងទុកដើម្បីឲ្យពួកគេទៅហ្នឹងខ្ញុំមិនដឹងទេជាក់ស្ដែងមិនដឹងហើយក៏មិនបានតាមដានសួរព័ត៌មានពីបញ្ហាហ្នឹងដែរតើលោកដឹងទេថានៅតើលោកដឹងទេនៅពេលនោះតើគោលនយោបាយនេះត្រូវបានបន្តអនុវត្តការជំនះនឹងរហូតមកដល់របបកម្ពុជាប្រជាធិបតេយ្យនឹងតើដឹងទេមុនដំបូងខ្ញុំឃើញក្រោយ17មេសាបន្តិច4-5ថ្ងៃខ្ញុំឃើញប្រជាជនទៅរពុយខ្ញុំស្មានថាមានអ្នកស្ម័គ្រចិត្តទៅភូមិកំណើតរបស់ខ្លួនវិញដល់ក្រោយមកចូលមកដល់ភូមិពេញអស់រួចហើយក៏ក្តាប់បានព័ត៌មានខ្លះដែរនៅពេលមុខថាប្រជាជនជំនះត្រូវគេសម្រិតសម្រាំងបែងចែកហើយយកទៅសម្រិតសម្រាំងកន្លែងបែងចែកគឺនៅវត្តកន្សែងសំវត្តធំបំផុតមួយរបស់ស្រុកអមលាំងពីមុនអស់ស្រុកថ្ពងពីមុនអរណដៅកប់សាក់សពពួកជនជំនះនៅក្បែរវត្តកន្លែងសំខ្ញុំឮលោកប្រើពាក្យថាសម្រិតសម្រាំងតើមានន័យយ៉ាងណាដែរពាក្យថាសម្រិតសម្រាំងនេះសម្រិតសម្រាំងគឺចាប់យកសមាជិកមួយចំនួនណាដែលគេមិនជឿទុកចិត្តយកទៅកំទេចតាមអ្វីដែលលោកដឹងនៅពេលនោះថាតើគេបានរៀបចំនិងបង្កើតគោលនយោបាយនេះជាដំបូងគេនៅពេលណាហើយអ្នកណាជាអ្នកបង្កើតឲ្យដឹងច្បាស់គឺអត់ទេក៏ប៉ុន្តែមិនជឿថាអ្នកខាងក្រោមធ្វើទេគឺលេខានិងអនុលេខាបាក់ក្នុងតំបន់ជាអ្នកសម្រេចបាទអរគុណនៅមុនពេលដែលលោកមកដល់ទីក្រុងភ្នំពេញក្នុងខែមិថុនាឆ្នាំ1975តើលោកបានដឹងជាមុនទេថាទីក្រុងត្រូវបានគេជំនះខ្ញុំមិនស្មានថាទាំងអស់ទេដូចខ្ញុំជំរាបលោកប្រិយញ្ញាអញ្ចឹងមិនស្មានថាទាំងអស់ទេចូលមកដល់អស់នៅសល់តែយុតិជនយុណារីលោកបានដឹងអំពីគម្រោងនៃការជំនះនេះដែរទេបានដឹងទេអត់បានដឹងទេចុះមូលហេតុវិញតើលោកដឹងទេមូលហេតុនៃជំនះមិនច្បាស់គ្រាន់តែក្រោយមកក្តាប់បានពេលដែលខ្ញុំបើកវគ្គរៀនសូត្រឲ្យពួកអេពេលបើកវិរៀនសូត្រអីគឺឆ្លងជីវទោះឲ្យពួកស21ដែលមានកំណើតនៅខាង703នោះពួកនោះពាក់ព័ន្ធទៅពេលដែលជំនះប្រជាជននោះចេញពីភ្នំពេញនោះមានប្រាសហិង្សា
ក្នុងដំណប៉ុណ្ណឹងជឿនៅតាមរយៈដែលលោកបានស្នាក់នៅជាមួយមេដឹកនាំកម្មាភិបាលឬក៏មេដឹកនាំបកកុំនៃកម្ពុជានៅអំឡុងពេលដែលលោកស្នាក់នៅស្ថានីយ៍រថភ្លើងតើលោកមានដឹងព័ត៌មានអំពីការជម្លៀសប្រជាជនចេញពីទីក្រុងភ្នំពេញនេះដែរទេខ្ញុំសូមបញ្ជាក់ម្ដងទៀតពីរឿងខ្ញុំស្នាក់នៅស្ថានីយ៍រថភ្លើងស្ថានីយ៍រថភ្លើងនេះមើលមិនមែនជាផ្ទះដែលមេខ្ញុំគាត់សម្រានគាត់ស្នាក់នៅធ្វើការងារទេជាកន្លែងទទួលភ្ញៀវរបស់សេនាធិការដូច្នេះគ្មានពេលនឹងជួបគាត់ញឹកញាប់ទេតើគាត់ចង់ឲ្យជួបមកបានគាត់អញ្ជើញមកជួបនៅតាលោកមានដឹងទេថានរណាគេជាអ្នកអនុវត្តឲ្យមានការជម្លៀសប្រជាជនចេញពីទីក្រុងភ្នំពេញហើយតាលោកឃើញដូចមិនដាច់ដែរពេលហ្នឹងខ្ញុំអត់មានឃើញអត់មានដឹងនេះទេក៏ប៉ុន្តែចូលមកដល់អស់រលីងក៏ប៉ុន្តែអ្នកដែលចូលដល់ក្រុងភ្នំពេញមុនគេគឺយោធាអញ្ចឹងនៅពេលដែលលោកមកដល់ទីក្រុងភ្នំពេញវិញគឺអស់តែម្ដងសំបីតែទាហានលន់នល់ឬក៏មន្ត្រីរបស់សាធារណរដ្ឋលន់នល់ក៏អត់មានដែរអត់មានទេខ្ញុំសូមបញ្ជាក់បន្ថែមបន្តិចកម្មកក៏ជំនះទៅដែរក៏ប៉ុន្តែបាក់ឲ្យចេញអន់ទៅប្រមូលកម្មកចូលមកភ្នំពេញវិញមកប្រកបការងារបម្រើការងារនៅរោងចក្រវិញប្រមូលចប់នៅថ្ងៃ31ខែឧសភា1975តើលោកមានដឹងទេថាមានអ្វីកើតឡើងចំពោះទាហានឬក៏មន្ត្រីសាធារណរដ្ឋខ្មែរណានៅពេលជម្លៀសនោះតើមានអ្វីកើតឡើងដែរក្រោយឆ្នាំ75ឬក៏អំឡុងឆ្នាំ75ឯកសាររបស់កងពល13សំដីសុកកងពល13ដែលទុកមកជាគេដំណើរឲ្យសម21នេះមានឃើញការចាប់ខ្សែឡុងបូរ៉េតចាប់មន្ត្រីរាជការចាប់ទាហានចាប់អីច្រើនពួកនោះសិតបញ្ជីកំទេចនៅសិតតែពួកនោះដូច្នេះវាច្បាស់ណាស់ថាគេប្រមូលពួកនោះយកទៅកំទេចមុននេះបន្តិចលោកបានជម្រាបជូនអង្គសន្និការថាលោកត្រូវបានគេប្រាប់នៅឯមន្ទីរស21ថាប្រជាជនត្រូវបានគេជម្លៀសដោយបង្ខំសូមលោករៀបរាប់អំពីបញ្ហាទៅនេះបាននៅពេលដែលរៀនវគ្គដំបូងនឹងដល់ចេញពីវគ្គទៅខ្ញុំហើយនឹងមិត្តសុខក្រុងភ្នំពេញប្រធានកម្លាំងបង្កប់របស់បកកុម្មុយនីសកម្ពុជានៅក្រុងភ្នំពេញនេះដឹកនាំធ្វើជីវទោសមួយខ្សែបោះសម21កង7703មួយទៀតខ្សែបោះណែក្រុងភ្នំពេញខ្ញុំដឹកនាំធ្វើជីវទោសជាមួយមិត្តសុខ
នៅពេលពាក់ព័ន្ធនឹងហើយដែលសិមមេលហៅម៉ាននោះគាត់ពាក់ព័ន្ធអំពីគាត់ប្រើហិង្សាទៅលើប្រជាជននៅពេលជំនាញដេញមិនចាញ់ដេញមិនចាញ់បាញ់ឆិតពីលើក្បាលគាត់ហ៊ានពាក់ព័ន្ធត្រឹមតែប៉ុណ្ណឹងបាញ់ឆិតពីលើក្បាលក៏ប៉ុន្តែប្រទន្ទឹមនោះសូមសង្កេតមួយទៀតកងពល703របស់ខ្ញុំនឹងនិយាយអំពីកងឆ្លប់ពិសេសរបស់លន់ណុលដឹកនាំដោយហែមកេតារាតម្លាក់ក្របៃពីលើផ្ទះមកមកកំទេចកងពល703កងពល703ដេញទៅចាប់របអស់បានអាវុធដូចជា3ឡាន3ឡាន់កង4ដូច្នេះវាមានព្រឹត្តិការណ៍ហ្នឹងក៏ប៉ុន្តែព្រឹត្តិការណ៍ដែលគួរតែនិយាយគឺយុទ្ធជនរបស់កុំនេះកម្ពុជាជំនះប្រជាជនដោយប្រើអំពើហិង្សាហើយការដែលខ្ញុំខំលើកពីរឿងណែកងកម្លាំងដូចពិសេសរបស់ហេមគិតរានេះគាត់តែចង់បញ្ជាក់ថាជំនះប្រជាជនវាអត់រណប់នឹងសភាពការកងកម្លាំងដូចពិសេសរបស់ហេមគិតរានឹងទេវាដាច់ដោយឡែកពីគ្នានេះសូមបញ្ចប់ប៉ុណ្ណឹងតើនៅពេលដែលគេប្រាប់លោកនៅមន្ទីរស-21ហ្នឹងគេប្រាប់ថាមានបញ្ហាអ្វីខ្លះទៀតទេកើតឡើងចាក់តោងនឹងការជំនះក្រោយមកទៀតតាមក្នុងខែ11ពេលនោះខ្ញុំចូលកាន់ការជាអនុប្រធានហើយទទួលភារៈខាងសួរចម្លើយហើយដឹកនាំគេសួរចម្លើយឈ្មោះយូពេងគ្រីហៅមុននេះទៅខ្សឹបប្រាប់ខ្ញុំឋានៈនេះជាមហាមនុស្សឆ្លៀសវៃសម្ដេចសង្ឃពុទ្ធតាតបរាជិកងាយត្រមមកប៉ុណ្ណឹងហើយខ្ញុំដេញសួរចុះឡើងទៅបានធ្លីតំណឹងម្នាក់ទៀតគឺសាស្ត្រាចារ្យឃ្យូកូម៉ាពេលដើមគាត់ជាសមាជិកបកម្នាក់ដែរត្រូវគេជំនះតាមដងផ្លូវទៅតាមផ្លូវលេខ4នឹងខ្ញុំដឹងអញ្ចឹងស៊ើបទៅដឹងអញ្ចឹងតើពេលនោះគេមានប្រាប់លោកអំពីវិធីនៃការជំនះថាយ៉ាងម៉េចអីយ៉ាងម៉េចដែរទេឬតែសិមមេលហៅម៉ានវិញថាពេលដែលដេញប្រជាជនឲ្យចេញនឹងមិនមិនដឹងសោះទេគេថាតាំងចេញអាមេរិកាំងតម្លាក់ក្របាយគេនិយាយយ៉ាងនឹងមែនអ្នកណាមចេញសិមមេលថាខ្ញុំបាញ់បងខ្ញុំបាញ់ខ្ញុំសូមបញ្ជាក់បន្ថែមអាម៉ាត់ទៀតជំនះប្រជាជនឯកសារមានហើយជាផែនការត្រៀមឈ្នះរបស់បកកុម្មុយនីសកម្ពុជាឯចំណែកកងកម្លាំងដូពិសេសរបស់ហែមគិតរាជាផែនការត្រៀមចាញ់របស់លន់ណុលបាននឹងខ្ញុំនិយាយថាបាច់គ្នាមិនរណបគ្នាទេតើនៅពេលនោះគេមានប្រាប់លោកទេថាមានអ្វីកើតឡើងចំពោះអ្នកដែលគេអត់ព្រមចេញតាមបញ្ជាហ្នឹងដោយអត់មានអណាញនិយាយទេគ្មានទេខ្ញុំមិនហ៊ានដេញដោលសួរតែក៏គ្មានអណាហ៊ាននិយាយប្រាប់ខ្ញុំដែរមានតែម្នាក់គាត់គឺយូពេងគ្រីហ្នឹងនិយាយខ្សឹបប្រាប់ខ្ញុំពីសម្ដេចសង្ឃហូតាតមានប្រពន្ធ4តកតងទៅនឹងការជំនះនេះដែរតើនៅពេលនោះលោកមានបានដឹងទេថាឧទាហរណ៍ដូចជាមាននៅមនុស្សដែលនៅមន្ទីរពេទ្យតើគេជំនះដែរឬក៏គេទុកឲ្យនៅទីនោះខ្ញុំអត់ដឹងទេចូលមកដល់ភ្នំពេញថ្ងៃ20ទៅហើយហើយខ្ញុំចូលទៅរៀនមកដល់ព្រៀងនេះរៀបចំខ្លួនហើយចូលទៅរៀន
ta lúc bán đăng ông pi tháp ta kê ăn nhát ao nẹt đại trâu kê chùm liên núng từ lọp mọc núng bên bên đại thế miền tây miền tây miền tây cầm mà có để bắt ao chinh on đa tận đặc phẩm một cầm mà có dùng mà cho rung chạm mình cho lúc đăng tới tham miền ở vây cát lang và sân diệp bộ kê từ từ lọp mau với được miền cả là nhà đó. Mình đăng thì khi mình như vậy mà nếu mình như ở trong cứ tham mình đăng thì nơi khăn ông long về Campuchia thập bát tái ta lục bản đăng tới thà mùa là hai năm pi này cả chấm liên năm pi nước ta mùa là hai ấy đấy អត់បានគិតអត់បានពិចារណាទេនិយាយឲ្យចំពោះពេលនោះគឺអត់បានគិតអត់បានពិចារណាទេរហូតមកដល់7មករាហើយក៏មិនតាន់បានពិចារណាបញ្ហានឹងដែរ តើមានលោកមានដឹងទេថាការជំនះនោះគឺប្រើអស់រយៈពេលប្រហែលដែរនៅពេលនោះលោកដឹងទេ ខ្ញុំមិនដឹងទេ cho lúc bán đăng làm pi thả ta mua là hết cầu pi lúc như vậy mình thả miền ca tầm đẹp gặp bài ta miền mua là hết ai xem tiệt thế này kì làm ra ở vị trí chôn chặt chém pi thì còn không pin mua là hết tầm đẹp gặp bài nó chỉ mua là hết bật đất thổ đấy ngồi mình đăng ký bật đất rừng ấy tiệt và là mua là hết tầm khăn ngồi đăng ký bật đất cứ à mà đi tầm đẹp gặp bài tranh sân pi bảy tháng ngày tiệt tập làm màu mình nâng cứ mua là hết đăng ký bật đất thổ trong lúc mình đăng một là hết bật bật đại tế khi mình đăng nhưng mình đăng trắng mình đăng thả pan ca trim nhé gương trắng hoạt đi tôi bây đại cả xa riêng thả nước chỉ pan ca trim nhé bao giờ gương chấm đi phải chỉ chuẩn hai nâng năm bộ chuẩn bỏ ra tí ở trên tay cài bật đi miền ta sẽ nâng không ai cả xa nơi không ai cả xa có nó họ mình mà họ cũng muốn mở lớp thôi có mình chỉ bán kích chỉ chạy chỗ này đằng này nữa dừng nhé dừng khiên đo từ bạn để quát rằng cung đi giống ha và con chân mà nói thật ta ca chủng liệt nâng miền than ca crong tục chỉ môn đại tế lục đăng tế bài nhà nâng crong tục mình miền khi mình đăng thế bánh chỉ kỳ bất chỉ crong tục ai cả xa nó bị chạy cho bạn tại mà mình chỉ chạy đón đấy cứ chỉ cả cùng tục chụp hành cá tiêm chín bao nhiêu tại tôn tận năng cả chúng liên với chị chun đại bằng khom và cả là nơi cái làm xem xem này Campuchia bên top pi chúng liên thì không pin nhá ta lúc bạn đăng với tệ tông thì đăng ca chúng liên nơi không lập bộ Campuchia chia tập tài nên ta lúc đăng bạn đăng với xem tiền đại tới tệ tông ca chúng liên khi mình đăng thì khi mình đập đời trăng rồi máu bám ăn khi ai cả xa muối cứ xa lấy đập trắng rồi bỏ sau phấm từ xe máu bồn bồn nguồn chì ông bị bệnh hai chấm liếc phải chỉ chuẩn tránh bị đòn vật lý hay nằm tạm phòng đại ta ai cả xa nó là gì vậy là tiết tới hay ai cả xa nó lục hơi là bên nào đấy hơi là bên sắp là cả này mới sắp ăn cá xong nó mới lấy xôn xôn mùi cho nó pê để nó tam để lục đăng nó pê nu ta lục đăng tới tha phải chi chun để tới kia chủng liên nó cứ chủng liên từ
khang na đái từ phum phiện na từ này na môi này và tê cam và chia không khơi chùm liệt tới đôi tầng ọ cướp tư tì mà không xong rồi lực rừng mùi mình phẹt nhom đây liền chùm mùi khnien không chỉ con chuột trai kia chùm liệt bay vào quần chụp không dùng là hàm bộ phận tập xe việc tập xe đó là mất không sơ tâm đăng bí rừng lục rung khiêu của mà có thể giả đất bạc cho mình chlát, slow đăng là kì chung liếc sẽ tạm phần lệch buồn đối chứ mình thật lẽ tới 300 cứ thật lẽ tới miền ở đây có thể là 2 đối bắt tâm đăng có là hốt đối chứ này sở rộp mà vĩnh chung liếc nếu mình cầm lặn tại cục tư tí ta lúc đang đòi việc ná tha miền ca chùm liếc và chia chôn tới cục tư tí lắm đôi khi em đi ca chùm liếc lúc giá bởi nhà mình chẳng khớn chạy sát đáy chụp bình nhạc mũi tam phơi lấy bằng một đống mùi tiết không sốc sơ tần năng đất tới tầng thần lục cục khiêu của má từ tam phơi lịch buồn ta lục đăng tham miên ca chùm liếc vì phùm phía gần đa nâng phùm phía nơi đây được can phùm phía đo nâng phía dọp thế nơi chỉ lọt cho nam chất sạch pram nâng chất sạch mối lục miên đăng đấy đăng thế Mr. President, if I may interject for 1 second. Good afternoon, everyone. I hate to interrupt again. We've had a series of questions where it's quite clear that the prosecutor is feeding the answers and asking him whether he knows. It's classic cross-examination in a sense. He's taking facts which are not in evidence. And rather than elicit information as to what he knew, he's giving him hypotheticals. And the last question was a clear example. I don't see how it benefits us in getting to the truth. The gentleman indicated on numerous occasions he knew nothing about the evacuation. And then he's asked a series of leading questions with specifics, kind of trying to sort of get a nod from the witness. I don't think this is proper questioning. I don't see that it has any benefit. And I simply think that the gentleman should just move on. And I object to this line of questioning in the manner in which it's being conducted. They can ask us a simple question. This sort of question, since they're leading the witness, it's who, what, where, why, how, explain, describe. Did you know? What did you know? When did you know it? How did you know it? But to then go on and to give specifics. Well, did you know that people were moved from this area to that area? Clearly, he's feeding the witness with information. It is improper. I don't see how it helps you. I realize that the witness testified or gave evidence in his case, and I realize that we are before the same bench. I also realize that you all have the documents and we are in a civil law system. But if the purpose of this exercise is to elicit information that the gentleman actually knows and has experienced as opposed to what he has read thereafter, this is the wrong way to go about it. And therefore, I would object to this method of questioning. Thank you. Xua xùm nô làng vĩnh. Ta lúc ban đăng tới thà cả xùm lúc riêng rộp ẩm pi ca chùm liê vì chi chôn này tờ cục tư tì nâng ta dàng mấy khá này. Được xem rì ca chùn lúc giá hạp rì ở nhà hơi. Để xem bán khơi cư ngàn để xem nơi ôm lắng xem khơi mức tờ rộp bòi hơi miền cạnh lại kỳ sầm rắn bàn trái dù mà chúng muốn tự cầm tích dù mà chúng muốn tiếp bên chỗ không sao có thêm vô là sự việc ca này về miền cạnh lắng nơi tự ôm dạng tê rương ấy cả đời bắt tay bắt mà cạnh lại vì miền lệ khả năng tung từ tivi tiệt đòi mà nó sinh chia tân ác không chúng bọn lục lục khiêu của mà
ខ្ញុំចេះតែតាមដានសួរដឹងរឿងដឹងរ៉ាវគេជំនឿគាត់តាមផ្លូវលេខ4ហើយមករឿងទៀតពួកម៉ាក់ខ្ញុំត្រូវគេជំនឿបែកប្រព័ន្ធពួកម៉ាក់ខ្ញុំនឹងក៏រៀនបានចប់វិស័យខាងពីមីហើយដល់ទៅជំនឿបែកប្រព័ន្ធជួបខ្ញុំតាមផ្លូវពីអណែនេះតាមផ្លូវលេខ5ចិត្តអត់ដងពេលនោះខ្ញុំចេញពីអមយ៉ាងមកដូច្នេះវាគ្រប់ទិសទីគឺដោយសារខ្ញុំឃើញបញ្ហានេះបន្ទាប់ពីការចាក់ចែងរបស់ប្រជាជននៅទីក្រុងភ្នំពេញតើលោកបានដឹងអំពីការជំនះប្រជាជនទៅផ្នែកផ្សេងផ្សេងទៀតដែរទេជំនះប្រជាជនចេញពីកំពង់ធំខ្ញុំមានព័ត៌មានខ្លះពីបងថ្លៃខ្ញុំដែលធ្វើការងារនៅទីនោះឈ្មោះកៅលីថងហួតវាមកជាប់នៅនឹងសំភី1ដែរវាប្រាប់ខ្ញុំពីការជំនះនៅពីក្រុងកំពង់ធំចេញទៅជនបទនេះខ្ញុំដឹងច្បាស់លាស់តើលោកអាចជម្រាបបានទេថាតើគាត់និយាយពីអ្វីខ្លះនិយាយអំពីការជំនះនឹងគេមានបែងចែកហើយស្រេចអ្នកណាដែលគេឲ្យជិះឡានគឺគេយកទៅកំទេចអ្នកណាដែលគេឲ្យដើរគឺអ្នកនោះរស់ប្រភេទមនុស្សដែលគេទុកឲ្យរស់នេះប៉ុណ្ណឹងតើលោកមានដឹងទេថាប្រជាជនប្រភេទណាខ្លះដែលមាននៅក្នុងការចម្លោះហ្នឹងអានេះនិយាយជាការវិភាគជាការសរុបតាមការយល់ឃើញទេសុំកាត់លោកបន្តិចថាសុំលោកឆ្លើយនៅអ្វីដែលលោកបានដឹងបាទយើងនិយាយពីដឹងយ៉ាងម៉េចដឹងដោយសារឯកសារនៅសំភៃ1ដែលគេកំទេចដឹងដោយសារមនុស្សអស់ចេញពីភ្នំពេញដូច្នេះមនុស្សទាំងអស់ត្រូវជ្រៃជំនឿតើលោកបានដឹងទេនៅពេលហ្នឹងថាហេតុអីបានជាមានការជំនះក្នុងមូលហេតុដែលជំនះគេមិនប្រាប់យើងទេក្នុងឯកសារដែលអូទិសនាមគេថានេះជាផែនការត្រៀមឈ្នះបដិវត្តយើងលោតខ្លោះរំលងបដិវត្តប្រជាធិបតេយ្យប្រជាធិបតេយ្យចូលដល់បដិវត្តសង្គមនិយមចូលលោកដឹងទេថាគេជំនះនឹងជំនះយកទៅខាងណាដែរជំនះនេះតាមពិតគឺយកទៅជនបទហើយឯកសារដែលអូទិសនាមចំនួននោះគឺប្រជាជនថ្មីតែនៅក្រោមការគ្រប់គ្រងរបស់ប្រជាជនចាស់ឯកសារកណហដែលខ្ញុំនិយាយនឹងមានចារទុកហើយបាក់បាត់អូទិសនាមចំនួននោះចំណងជើងឯកសារចំណងជើងឯកសារទី1នោះឈ្មោះថាវិភាគជាជំនះរបស់យើងពិនិត្យជាជំនះរបស់យើងបងមកណៃក្រសីពាកឲ្យគាត់ចុចនេះជាភ័ស្តុតាងនៃការដែលខ្ញុំនិយាយនេះចុះលោកបានដឹងទេថាតើគេជំនះនឹងជំនះធ្វើយ៉ាងម៉េចទៅដេញឲ្យដើរដេញប្រជាជនឲ្យដើររែកពុនស្អីស្អីទៅប្រកបាយទៅតើមានលោកបានដឹងទេថាមានកម្មាភិបាលរបស់ខ្មែរក្រហមនឹងដើរតាមឬក៏យ៉ាងណាដែរ
มันច្បាស់ទេក៏ប៉ុន្តែអាចជិះមួយពីយុតិជនខ្លះទៅតាមទេជិះមួយទៀតដេញថែមអីថែមដែរណែនាំទៅជិះមួយក៏ប៉ុន្តែឲ្យឃើញឲ្យដឹងឬគេនិយាយខ្ញុំអត់បានដេញដល់សួរល្អិតរឿងនោះទេប៉ុន្តែនិយាយថាឲ្យជិះគឺជិះមួយទៀតចុះគេមានប្រាប់ដែរទេថាប្រជាជនដែលត្រូវចម្លៀសចេញនឹងអាចទៅកាន់ទីកន្លែងណាដែលពួកគេចង់ទៅបានដែរទេมันច្បាស់ទេมันដឹងទេប៉ុន្តែរឿងដែលចង់ទៅនឹងឥឡូវខ្ញុំសុំលើកឧទាហរណ៍ពួកម៉ាក់ខ្ញុំមួយមកទៀតចុះគ្នាប្រហែលស្លាប់ហើយឈ្មោះអៀសៀងហេងបែកប្រព័ន្ធចង់រត់មកតាមរកប្រព័ន្ធវិញខ្ញុំអង្វរថាកុំអាលាជួយធ្វើស្រែឲ្យបានស្រូវស៊ីសិនដល់បានស្រូវដាក់ជំរុកហើយសម័យសុំជាប់គេទៅតាមរកប្រព័ន្ធដូច្នេះមិនមែនបានតាមចិត្តយើងចង់ទៅនេះចង់ទៅនោះទេដូច្នេះសភាពការនឹងវាបញ្ជាក់អញ្ចឹងតាមអ្វីដែលលោកបញ្ជាក់មិញនឹងគឺមានន័យថាតើគេអនុញ្ញាតឲ្យមានអ្នកដែលជំនាញនឹងទៅក្រុមជាមួយក្រុមគ្រួសាររបស់គេឬក៏អត់ទេបែកប្រពន្ធបែកកូនពួកម៉ាក់ខ្ញុំវាបែកប្រពន្ធវាបែកកូនវាពួកវាទាំងពីរនេះជាសាស្ត្រាចារ្យមកជុំសិក្សាមកជុំភូមិដល់ខ្ញុំនេះពេលនោះវាអត់នៅផ្ទះគេជំនាញប្រពន្ធទៅបាត់វាមកដល់គេជំនាញវាទៅទិសផ្សេងចូលលោកដឹងដែរទេថាចំពោះការជំនាញហ្នឹងមានអ្នកចាំទទួលឬក៏អីដែរទេនៅពេលនោះបើយើងយកសភាពការអមទាំងមកវិភាគយើងឃើញជំនាញហ្នឹងទៅដល់អមទាំងនោះបានគេប្រមូលកាត់ឈ្មោះសួរអំពីមុខលបហើយគេចែកដូច្នេះអាចជាគេមាននាំមុខទៅមួយចំនួននេះទៅតានេះមួយចំនួននោះទៅទៅនោះយើងយកតែបញ្ហាមួយនេះមកគិតយើងអាចយល់បានថាអញ្ចឹងអ្នកដែលទទួលតើអ្នកនងមានការណែនាំពីណាមកទេលោកបានដឹងទេក្នុងហ្នឹងធម្មតាមិនដែលកម្មាភិបាលណាហ៊ានធ្វើដោយគ្មានការណែនាំរបស់បកពីខាងលើទេកម្មាភិបាលខាងក្រមមិនដែលហ៊ានធ្វើស្អីល្មើសនឹងការណែនាំពីខាងលើទេតើហ៊ានល្មើសប៉ះពាល់ដល់អាយុជីវិតដោយបកខាងលើមិនសម្រេចកំពត់កនេះខ្ញុំសូមលើកឧទាហរណ៍មួយទៀតគឺណាមត្រូវបាក់សង្ស័យដោយសាររឿងគាត់ចាប់មនុស្សដោយគ្មានបញ្ជាពីលើតើលោកបានដឹងទេថានៅពេលដែលប្រជាជនដែលគេជំនះនោះទៅដល់កោដៅមួយហើយតើគេយកទៅធ្វើអ្វីទៀតគេយកទៅតាដាក់ធ្វើអីទៀតតទៀតខ្ញុំបានជម្រាបហើយខ្ញុំបាននិយាយរួចហើយនៅក្នុងសិក្សាកថារបស់ខ្ញុំថាប្រជាជននៅពេលជំនះនេះវាមានចលនាកំតិចក្រោយពីកំតិចគេយកប្រជាជនថ្មីនេះទៅដាក់នៅក្នុងសហករក្រោមការគ្រប់គ្រងរបស់ប្រជាជនចាស់ទាំងអស់គ្នាស្ថិតនៅក្រោមការគ្រប់គ្រងរបស់សាខាបកសហករហើយធ្វើការបង្កបង្កើនផលលំដាប់ខ្លួនតទៅនេះវាមានដំណើរទៅអញ្ចឹងចំនួននោះវាមានលេខចេញពាក្យមួយម៉ាត់ប្រជាជន17មេសារឿងនេះប្រជាជនយើងនៅចង់ចាំពាក្យប្រជាជន17មេសាហ្នឹងគឺមកពីប្រជាជនថ្មីគ្នាទៅនៅក្រោមការគ្រប់គ្រងរបស់ប្រជាជនចាស់តើនៅពេលនោះលោកបានដឹងដែរទេថាតម្រូវការម្ហូបអាហារឬកម្លាំងពលកម្មនឹងប្រជាជនជំនះនឹងទទួលយ៉ាងម៉េចដែរពេលជំនះគឺខ្ញុំមិនដឹងទេពេលណាអត់បាយពេលណាអីបន្តដល់ទិសដៅបញ្ចូលទៅក្នុងសហគមន៍ហើយរបបអូបចុក
miền cá cầm nát bị thắt hàng lơ cầm lăng lấy muối được không có chịu chấn mà cầm bóng gần lại cầm lăng cầm bóng sụt cầm bóng bay sầm róc bị cầm bóng mình nhạt ngày bên nó công việc trong mình đang ấy sọc trong đang mà đại trong quần chơi một phần bánh trong mì cá bầm mì thắng bóng nơi khang store người nó kia bằng ăn bay được chỉ chuẩn tầm bốn mì không gặt lại thì mau bị mất mau bị dướng chậm khả năng về mình tên ót hạ khả năng luôn bằng ăn bay được chỉ chuẩn đó cái đó buộc người đây tới không để cà tiệt mì không là gì mình hình lại tam tụt sập một không bình không để cà từng bị lấy tam tụt sập nít chỉ sự việc cá chết sẽ đánh được không đập bàn mình lại không to lòng lòng ai cả sáng không ăn được mình chung hái lấy vào man để vào man để kiếm nọ rồi bọc nông con tập đi cầm bóng và con ta lúc ban đăng tế tẹt tôn tận đăng ẩm long pe này rồi bọc cầm bị chia chia tập tay rồi còn môn khai mấy xa cho nam một con bộ rồi chất sắc pram nắng ta bạn cùng này cầm bị chia nắng miên côn vô bài ở vây tẹt tôn tận đăng cả thuê bộ lực cam được có cả than càng như ấy đại thế không ăn vô sầm ngô tê nhầm xua làng vĩnh nông ẩm long pê cam bị chia thập tay cam nằm nay rưỡi còn môn cho năm khai mười sáu cho năm mà pon bồn rồi chất sập ram ta côn vô bài rồi bỏ bạn cùng lấy cam bị chia miên ở vậy khá để tẹt tôn tận năng ca than ca nghĩa rồi cả giả con khi ông bàn chìm riệp hời thà giả hạ có tầm bốn cái thứ chỉ bị sáu nơi kháng bởi vì hìa trong vòng một chất sức bì đọc ra máu kê bừng rít tu chăng đầm bán rộng đọc nâng chân cho giả hạ có cầm bật cấp quốc nâng không đầm bán rộng đọc tầm rộng người xã hội con ấy người miền bản độ về tu tăng bị sao máy tầm bông bông một hàng sao bông muôn đấy bị cấm bỏ bạc đáy hay là sao má cũng rơi ở đó rồi đập một phần mềm sàn đấy miền ai có sao mùi phần ai có sao nó không ở tầm bằng khơi thế cho thay một tí mà thấy có sự phiền bông rồi chất sập trầm bằng viết vì sao là phép xã hội con của mình không tu chân bật tiền đối với này phải chia cho chúng nghĩa tới nó phải trôi từ không giả con là ngài đối với này tu tăng bậc tế thưa cầm lắng bột là cầm thưa bột là cầm từ ngọc kia cầm mà co có thưa bột là cầm các sĩ co có thưa bột là cầm giúp cho chân giúp nó lý có thưa sài buộc con tâm bị chiếm thưa sài này chúng mình không bình chẳng kê chẳng khinh nhom thưa sài từ ngọc kia đối với này bằng hà này dùng ai bột là cầm cứ từng chẳng dùng tự tam cô nội bài này ta lục đăng tới tha ná chỉ nét tự tu khó trời trong ca prod bát nó không nông sạ có lịch hạ sạ có nên gì biết đời lai không sạ ông ca sạ cao có còn mỗi cứ việc sạ ca bắc sạ có việc đặng nôm tặng ông tặng chỗ phun khum tặng bắc cái chun yun yun ấy đặng nôm sầm rộc đam bay chấm rung cá phật ở sư lớn cướp cá nghe sầm khăn cái chạy tay chặt tăng nhụ có rồi có bạn cái chuyện mà nó ở từ chọt nè chỉ vì thiên ca tình mùi vì thiên ca tình bí về những cái phật đó rồi bóp chỉ cầm lăng xuôi mà nè mà ngay bị cầm bông được cho nên miếng cầm mà bị ba cái chọt từ chọt bà con bà priệp thiệp chỉ muối năng prai so nó không ẩm lòng cam chỉ chỉ tập tài năng ta miền dạ co nạp sen tiệt đại thế lục đằng thế bà nhàn bên này gì bị prai so rupee bằng co bằng gan phao vi chi
ដូចគ្នានឹងសហគមន៍ក៏ប៉ុន្តែបើនិយាយពីសមាជិកភាពនេះវាមិនមែនជាប្រជាជនទេវាគេហៅថាអនុប្រជាជនពាក់កណ្ដាលប្រជាជនអ្នកឯងមិនមានសិទ្ធិកាន់អាវុធធ្វើកងទ័ពទេមិនមានសិទ្ធិឡើងចូលយុបកឡើងចូលអីនឹងគេទេត្រូវខំដណ្ដើមកសាងខ្លួននេះនិយាយពីសិទ្ធិដោយគ្នានឹងប្រជាជនជំនឿទាំងអស់ដែរប្រជាជនជំនឿក៏អញ្ចឹងដែរតើលោកដឹងទៅហេតុអីបានជាគេចាត់ទុកអញ្ចឹងអានឹងវាជាបុព្វហេតុរបស់បកហើយបុព្វហេតុវណ្ណៈហើយនឹងជាបុព្វហេតុវណ្ណៈហើយយើងមើលនៅក្នុងលក្ខន្តិកៈប្រឆាំងបដិវត្តអនុធន់នៃទុនដូច្នេះនៃទុនសក្តិភូមិកុំឲ្យងើបក្បាលឡើងរួចគឺយកមនុស្សទៅលត់ដំនៅក្នុងសហគមន៍នេះឯងឲ្យប្រជាជនចាស់គោរពគ្រប់គ្រងប្រជាជនថ្មីអញ្ចឹងមានន័យថាអ្វីដែលលោករៀបរាប់បាញ់មិញបានមិញហ្នឹងគឺជាបបហេតុវណ្ណៈឬក៏មានអ្វីផ្សេងពីនឹងទៀតដែរទេថាពាក្យថាបបហេតុវណ្ណៈហ្នឹងបបហេតុវណ្ណៈគឺធ្វើមិនឲ្យវណ្ណៈកម្មករទាំងអស់ទូទាំងប្រទេសកសាងឲ្យទៅជាវណ្ណៈកម្មករកសិករនេះមួយបបហេតុវណ្ណៈហ្នឹងគឺឲ្យវណ្ណៈកម្មករកសិករកាន់កាប់រដ្ឋអំណាចរបស់ខ្លួនឲ្យបានពេញដៃពេញជើងតាមរយៈការតម្លើងឋានៈវណ្ណៈកម្មករកសិករក្រកណ្ដាលថ្នាក់ក្រោមឲ្យកាន់កាប់សហករឲ្យកាន់កាប់ភូមិឃុំស្រុកតាមរយៈការបញ្ចូលកម្មករកសិករឲ្យកាន់កាប់កងទ័ពឲ្យកាន់រដ្ឋអំណាចគ្រប់ផ្នែកតើមានមេដឹកនាំរបស់បកកុម្មុយនីសកម្ពុជាណាដែលប្រាប់លោកអំពីគោលនយោបាយនេះដែរទេគោលនយោបាយនេះវាមិនអីជាលក្ខកំបាំងទេប៉ុន្តែយើងច្រាំតែមិនយល់វាមានសរសេរនៅក្នុងលក្ខន្តិកៈបកវាមានសរសេរនៅក្នុងរដ្ឋធម្មនុញ្ញទៅទៀតរដ្ឋធម្មនុញ្ញជាអង្គឯកសារមួយចំហសម្រាប់ផ្សាយទូទាំងប្រទេសហើយទូទាំងសកលលោកលោកមើលចុះក្នុងមាត្រា1រដ្ឋកម្ពុជាជារដ្ឋរបស់វណ្ណៈកម្មករកសិកររបស់កម្មករកសិករនិងពលករផ្សេងទៀតទាំងអស់កម្មសិទ្ធិមធ្យោបាយផលិតកម្មទាំងអស់ជាកម្មសិទ្ធិសមូហភាពវាទៅសេចក្តីច្បាស់អញ្ចឹងប៉ុន្តែយើងច្រើនមិនបានគិតសូមលោកជួយបញ្ជាក់ឲ្យបានច្បាស់បន្តិចទៀតតកតងទៅនឹងថាតើអ្នកណាខ្លះដែលគេឲ្យទៅធ្វើការនៅក្នុងសហគមន៍ក្នុងឋានៈជាពលករក្នុងសហគមន៍ជាកងផលិតគឺទាំងប្រជាជនចាស់ទាំងប្រជាជនថ្មីទាំងអស់គ្នាហើយបើអ្នកទៅដឹកនាំគឺបកជននិងយុវកករបស់គេអ្នកដឹកនាំតកតងទៅនឹងប្រិសរដែលនៅក្នុងសម័យខ្មែរក្រហមហ្នឹងគឺតាប្រៃសរហ្នឹងគេបង្កើតឡើងក្នុងគោលម្ដងអ្វីដែរលោកអាចបញ្ជាក់ឲ្យបានបាទបន្តិចបានទេប្រៃសរនេះវាជាគេដំណែលដែលសំសែនកាត់បង្កើតឡើងសម្រាប់ប្រមូលផ្ដុំយុតិជនដែលមានបញ្ហាមិនដាក់បញ្ចូលក្នុងមន្ទីរនគរបាលវាយសួរចម្លើយហើយកំតិចទេ
ទុកឲ្យនៅរដ្ឋដំកសាងខ្លួនដោយពលកម្មក្រោយមកប្រហែលជាមានការណែនាំពីបងពលផងសំសែនឲ្យមនុស្សខាងកងបុព្វល170នេះមកប្រិសរមករយៈដើម្បីឲ្យខំរត់ដំកសាងខ្លួនហើយក៏ងានបញ្ចូលខាងរត់ក្រោះក៏ប៉ុន្តែដល់ក្រោយមកក៏ប្រាប់ខ្ញុំថាអស់ហើយល្បេះម្ដងមួយម្ដងមួយដូច្នេះប្រិសរនេះបង្កើតឡើងដើម្បីនឹងអប់រំយុតិជនដែលមានបញ្ហាដែលគេមានទន់បញ្ចូលក្នុងទីនគរបាលឲ្យខំកសាងខ្លួននេះគោលកំណត់ដើមរបស់វាហើយដល់សាក់លបងអប្រុមនេះដើម្បីបញ្ចូលទៅក្នុងកងទ័ពខំឃើញបរាជ័យទៅមិនរួចខាងលើក៏មិនហ៊ានឲ្យមកទៀតបាទឥឡូវដល់ពេលសូមលំអរសម្រាប់ហើយអង្គជំរះប្រកាសសម្រាប់20នាទីចាប់ពីពេលនេះតទៅរហូតដល់ម៉ោង3សូមអញ្ជើញចូលវិញដើម្បីដំណើរការសម្ដែងការហើយអនុរិយទីកំខាំងឲ្យនាំស័ក្តិសិទ្ធិទៅកាន់បន្ទប់សម្រាប់ស័ក្តិសិទ្ធិហើយនឹងឲ្យនាំគាត់មកកាន់បន្ទប់សម្ដែងការនេះវិញឲ្យបានមុនអង្គជំរះចូលមកកាន់អាសនៈក្រោកឈរ